រដ្ឋបាលខេត្តកោះកុងនិងស្នើសុំទៅរដ្ឋក្នុងការបង្កើតក្រុងរណបថ្មីមួយតាមសំណូមពរក្រុមហ៊ុនចិនរដ្ឋបាលខេត្តកោះកុងនឹងធ្វើការស្នើសុំទៅកាន់រាជរដ្ឋាភិបាលលើគម្រោងបង្កើតក្រុងរណបថ្មីមួយនៅក្បែរតំបន់សេដ្ឋកិច្ចជេជៀងតាមការសំណូមពរពីអាយដាមកោស៊ីនហ្វូអនុប្រធានគណៈកម្មាធិការអចិន្ត្រៃយ៍នៃសភាប្រជាជនខេត្តជេជៀងនិងជាប្រធានក្រុមហ៊ុនធំៗនៃខេត្តជេជៀងសាធារណរដ្ឋប្រជាមានិតចិន នេះបញ្ជាក់តាមការបញ្ជាក់ពីអាយដាមអ៊ុកភេត្រាអភិបាលរងខេត្តកោះកុងកាលពីថ្ងៃទី16ខែឧសភាឆ្នាំ2021អាយដាមអ៊ុកភេត្រាចូលជួបសម្ដែងការគោរពចំពោះនឹងអាយដាមកៅជីងស៊ូនៅក្នុងជំនួបនោះអាយដាមកៅជីងស៊ូមានប្រសាសន៍ថាប្រទេសកម្ពុជាមានភូមិសាស្ត្រល្អសម្បូរទៅដោយធនធានធម្មជាតិកម្លាំងពលកម្មដែលជាយុវជនច្រើននិងមានប្រព័ន្ធសន្តិសុខល្អស្ថិរភាពនយោបាយល្អដែលធ្វើឲ្យវិនិយោគទុនចិន បានសម្លឹងឃើញឱកាសវិនិយោគជាច្រើននៅក្នុងប្រទេសកម្ពុជាអាយដាមបន្តថាសម្រាប់ខេត្តជេជៀងក្រុមហ៊ុន KASEN GROUP បានបង្កើតតំបន់សេដ្ឋកិច្ចពិសេសនៅក្នុងខេត្តព្រះសីហនុនៅក្នុងដំណាក់កាលទី 1 និងកំពុងបង្កើតតំបន់សេដ្ឋកិច្ចពិសេសនៅដំណាក់កាលទី 2 នៅក្នុងខេត្តកោះកុងហើយតំបន់សេដ្ឋកិច្ចពិសេសជេជៀងខេត្តកោះកុងមានផ្ទៃដីធំទូលាយដល់ទៅ 707 ហិកតាដែលអាចនឹងដំណើរការរោងចក្រនិងក្រុមហ៊ុនជាច្រើននៅក្នុងនោះរោងចក្រនិងក្រុមហ៊ុនដែលជាបុត្រសម្ព័ន្ធរបស់ក្រុមហ៊ុន KASEN GROUP ក៏នឹងទៅដំឡើងនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសជេជៀងខេត្តកោះកុងដែលអាចទាញស្រូបកម្លាំងពលកម្ម 10,000 នាក់សម្រាប់ជំហានទី 1 និងកើនទៅដល់ 50,000 នាក់សម្រាប់ពេលអនាគតហើយនៅក្នុងជំនួបនេះដែរអាយដាមជូជីងស៊ូបានបង្ហាញស្នើសុំពីចំណុច ទី 1 ស្នើសុំឲ្យមានការបង្កើតទីក្រុងរណប1ក្បែរតំបន់សេដ្ឋកិច្ចពិសេសជេជៀងកោះកុងដើម្បីអាចឲ្យបុគ្គលិកកម្មករនិងអ្នកវិនិយោគងាយស្រួលក្នុងការស្នាក់នៅនិងសេវារដ្ឋបាលផ្សេងៗ ក្នុងនោះក្រុមហ៊ុន KASEN GROUP ក៏មានជំនាញអភិវឌ្ឍទីក្រុងផងដែរទី2ស្នើសុំគាំទ្រកំពង់ផែនិកបូដែលជាកំពង់ផែធំរបស់ខេត្តជេជៀងនិងជាកំពង់ផែធំទី3នៃប្រទេសចិនដែលជាប្រព័ន្ធដឹកជញ្ជូនផ្លូវទឹកដ៏សំខាន់សម្រាប់ប្រទេសចិននិងឆ្លងកាត់ផ្លូវទឹកប្រទេសកម្ពុជាជាពិសេសអាចរកដៃគូវិនិយោគចិនក៏សាងកំពង់ផែទឹកជ្រៅនៅក្នុងខេត្តកោះកុងព្រោះបច្ចុប្បន្នការដឹកជញ្ជូនតាមផ្លូវទឹកឆ្លងកាត់ប្រទ
ចាក់កម្ពុជានិងខេត្តជាជាងនៃសាធារណរដ្ឋប្រជាមានិតចិនទី 2 ស្នើសុំថ្នាក់ដឹកនាំខេត្តជាជាងជួយផ្សព្វផ្សាយនិងនាំយកវិនិយោគទុនចិនទៅបណ្ដាក់ទុនរកស៊ីនៅក្នុងប្រទេសកម្ពុជាជាពិសេសខេត្តកោះកុងតែម្ដងព្រោះខេត្តកោះកុងមានសក្តានុពលល្អលើវិស័យកំពង់ផែវិស័យថាមពលនិងតំបន់សេដ្ឋកិច្ចពិសេសដែលស្រដៀងគ្នាទៅនឹងខេត្តជាជាង